នៅតាមបណ្ដោយផ្លូវ271ជិតធនាគារ ANZ Royal ដែលនៅខាងត្បូងវត្តសន្សំកុសលប្រមាណជា300ម៉ែត្រមានចំណុចឆ្លងទ្រូងផ្លូវមួយកន្លែងកាន់តែនៅជិតចំណុចឆ្លងទ្រូងផ្លូវនេះទៅទៀតនោះគឺហាងនំប៉័ងភ្នំពេញនៅទីនេះมันមានភ្លើងបញ្ជាចរាចរណ៍ឡើយបើគេធ្វើដំណើរកាត់ចំណុចឆ្លងទ្រូងផ្លូវនៅម្ដុំវត្តសន្សំកុសលនេះនៅម៉ោងប្រមាណជា7ព្រឹករហូតដល់ម៉ោងជាង8ព្រឹកនោះគេនឹងឃើញបុរសវ័យប្រមាណជាង40ឆ្នាំម្នាក់មាត់មានកញ្ចែផ្លុំដៃកាន់ដំបងបញ្ជាចរាចរណ៍ក្នុងឈុតពណ៌សាច់ដែលមានអៀមពណ៌ត្រួយចេកខ្ចីនៅពីខាងក្រៅផងនោះឈរបញ្ជាចរាចរណ៍ជាមិនខានឃើញស្ទះផ្លូវជួយណាអត់មិនចង់បានលុយទេជំរុញចរាចរណ៍ដើម្បីឲ្យបងប្អូនជិះស្រួលគេសប្បាយចិត្តទាំងអស់គ្នាម៉ោង7បើដល់បានស្ទះម៉ោងណាដែលស្ទះខ្លាំងជាងគេពូម៉ោង7ខ្លាំងហ្មងម៉ោង7ម៉ោង8ខ្លាំងជាងគេហើយលោករីគួដែលជាសន្តិសុខក្នុងហាងនំប៉័ងដែលនៅក្បែរនោះបាននិយាយថាដោយសារតែចរាចរណ៍នៅទីនោះមានការកកស្ទះខ្លាំងពេកទើបលោកជួយសម្រួលដល់អ្នកដំណើរលោកអះអាងថាម្ចាស់ហាងមិនបានហាមឃាត់លោកឡើយតែបែរជាពេញចិត្តនឹងអ្វីដែលលោកធ្វើទៅវិញពូជាសន្តិសុខហាងនំប៉័ងប៉ុន្តែពូមកសម្រួលចរាចរណ៍តកែកថាអីឯពូអត់អីទេបងអត់មានស្អីអត់មានស្ដាយអត់ទេក៏ឃើញជំរុញចរាចរណ៍ក៏សុខចិត្តហោះហើយបជាជនគឺសុខចិត្តទាំងអស់គ្នាមើលបើហាងនំប៉័ងគឺស្ទះដែរចំមុខហាងស្ទះតែមានណាទិញនំប៉័ងទេបងបើយកទៅធ្វើទៅគេចូលទិញនំប៉័ងស្រួលហោះស្ត្រីដែលជាម្ចាស់ហាងនំប៉័ងដែលលោកគក់ធ្វើការដែលសមមិនបញ្ចេញឈ្មោះថានេះជាទំលាប់ច្រើនឆ្នាំរបស់លោករីគក់ទៅហើយក្នុងការជួយសម្រួលចរាចរណ៍នេះស្ត្រីសម្បុរសវ័យប្រមាណជាង30ឆ្នាំរូបនេះថាការដែលលោកគក់ទៅសម្រួលចរាចរណ៍មិនបានប៉ះពាល់ដល់ការងារដែលលោកធ្វើនៅក្នុងហាងឡើយអត់អីទេដោយសារផ្លូវហ្នឹងវាស្ទះអញ្ចឹងទៅគាត់ជួយសម្រួលអញ្ចឹងទៅអត់មានប៉ះពាល់អីព្រោះដោយសារនៅនេះឡានម៉ូតូអីវាស្ទើរមានស្ទះអីអញ្ចឹងដែរស្ទះទៅនៅតាមផ្លូវនេះអញ្ចឹងគាត់អាចជួយធ្វើបានអញ្ចឹងណាព្រោះអាហ្នឹងយូរឆ្នាំនិយាយទៅធម្មតាហើយជាទម្លាប់របស់អញ្ចឹងហើយណាចំណែកកញ្ញាឆេងសុដាវីនជាអ្នកដំណើរមួយរូបបានសង្កេតឃើញជាញឹកញយថាមានប្រជាជនធម្មតាដែលមិនមានទួនាទីអ្វីក្នុងការងារទាំងនោះស្ម័គ្រចិត្តជួយការងារសង្គមបែបនេះជាមួយគ្នានេះដែរនារីវ័យ21ឆ្នាំរូបនេះសម្គាល់ឃើញអ្នកដំណើរមិនគោរពច្បាប់ចរាចរណ៍ព្រោះតែការធ្វើតាមគ្នាតាមផ្លូវនៅពេលដែលខ្ញុំធ្វើដំណើររាល់ថ្ងៃកន្លែងខ្លះភ័យច្រើនគឺការកកស្ទះខ្លាំងហើយមានប្រជាជនមួយចំនួនដែលគាត់ឃើញអញ្ចឹងហើយគាត់មានបលិសធ្វើចរាចរណ៍គាត់ក៏ឈប់ម៉ូតូនៅគៀនផ្លូវមកកន្លែងអញ្ចឹងទៅគាត់ចុះមកជួយសម្រួលចរាចរណ៍ស្ទះភ័យច្រើនដោយសារតែជីបច្ចាបើនិយាយទៅដោយសារតែទៅគឺដឹងតែទៅអត់គិតថាផ្លូវហ្នឹងនឹងមានគេមកឯងនិយាយទៅធ្លាប់ឃើញច្រើនបងហើយដូចតាមគ្នាអញ្ចឹងណាគេទៅតគ្នាអញ្ចឹងហ្មងផ្លូវទៅមកបែរជាផ្លូវមានតែទៅនិស្សិតរៀនផ្នែកច្បាប់រូបនេះបានមើលឃើញពីចំណុចវិជ្ជមាននិងអវិជ្ជមានទៅលើការងារស្ម័គ្រចិត្តជួយសង្គមរបស់ប្រជាជនធម្មតាទៅលើបញ្ហាចរាចរណ៍នេះកញ្ញាបញ្ជាក់យ៉ាងដូចនេះជាចំណុចល្អហើយក៏វាមានចំណុចអត់ហ៊ានប៉ះពាល់ដែរចំណុចដែលធំធៅខ្ញុំគិតថាប្រហែលជាគាត់គិតថាបើសិនជាគាត់អត់ចោះធ្វើទេប្រហែលជាអត់មានណាគេចោះទេគឺដឹងតែនៅស្ទះចឹងរហូតតែពេលខ្លះក៏គេអត់ស្ដាប់គាត់ 100% ដែរចំណុចដែលអត់ធំធៅខ្ញុំគិតថាវាមិនមែនជាទូនីតិរបស់គាត់ទេពេលខ្លះគាត់អត់យល់ដឹងច្បាស់ថាកន្លែងហ្នឹងត្រូវអ្នកណាមានអធិភាពណាអត់មានអធិភាពទេគឺគាត់ដឹងថាឃើញស្ទះហើយឲ្យគាត់ទៅសិនដូចទៅនឹងអ្វីដែលសូដាលីនបានមើលឃើញដែរលោករីគក់ទទួលស្គាល់ថាអ្នកដំណើរមួយចំនួនតូចមិនពេញចិត្តនឹងអ្វីដែលលោកធ្វើឡើយត្រូវរត់ពីផ្លូវធំចុះទៅផ្លូវតូចដែលនៅក្បែរនោះដើម្បីសម្រួលចរាចរណ៍ប្រសិនបើចរាចរណ៍កកស្ទះខ្លាំង
ហើយត្រូវរត់មកផ្លូវ271ដែលជាផ្លូវធំវិញអ្នកសម្រួលចរាចរណ៍ដែលមានទីលំនៅនៅជាអង្រេក្រោមរូបនេះមិនដែលហ៊ានតតបសម្ដីទៅអ្នកធ្វើដំណើរវិញឡើយបើទោះបីជាពួកគេប្រើសម្ដីយ៉ាងណាមកកាន់លោកក៏ដោយមានអាខ្លះស្ដាប់ខ្លះអត់ស្ដាប់ហើយបងធ្វើចរាចរណ៍ធ្វើចរាចរណ៍យូរយូរមែនមិនថាស្ដីអញ្ចឹងខ្ញុំមកដាស្ដីអរគេហ៎ខ្លះគេខឹងទោះជាមានអ្នកមិនពេញចិត្តតែក៏មានអ្នកដំណើរភាគច្រើនបានសរសើរពីការជួយសង្គមរបស់លោកស្ត្រីម្ចាស់ហាងរូបស្រស់ដែលតែងតែបើកប្រាក់ខែឲ្យសន្តិសុខរបស់ខ្លួនពេញថ្លៃរាល់ខែរូបនេះកាត់សរសើរពីសន្តានចិត្តរបស់បុគ្គលិករបស់ខ្លួនតែខ្ញុំគិតថាគាត់ជាមនុស្សល្អដែលអាចជួយសង្គមបានដែលអាចមានគិតពីផលប្រយោជន៍អីអញ្ចឹងណាពួកអីនេះថាមានអ្នកខ្លះអញ្ចឹងគាត់គិតពីផលប្រយោជន៍ថាចង់សេរីចង់មានមុខមានមាត់ថតបោះអីតែគាត់អត់មានសូម្បីតែទូរស័ព្ទប្រើក៏គាត់អត់មានដែរអញ្ចឹងគឺគាត់ធ្វើចេញពីចិត្តរបស់គាត់អញ្ចឹងណាគិតថាគាត់ជាមនុស្សល្អមួយប៉ុន្តែកញ្ញាសុដាវិញវិញយល់ថាការមានចិត្តជួយសង្គមក្នុងការធ្វើចរាចរណ៍នេះជារឿងល្អហើយតែពួកគេគួរតែព្យាយាមតាក់ទងទៅអាជ្ញាធរក្នុងតំបន់ដែលមានបញ្ហាកកស្ទះនោះជាការប្រសើរជាងព្រោះមន្ត្រីដែលមានជំនាញនឹងធ្វើការបានល្អជាងប្រជាជនធម្មតាយកល្អដូចយើងជាប្រជាពលរដ្ឋធម្មតាហ្នឹងយើងអាចតាក់ទងបានប្រាប់ថាចំណុចឡើងនេះស្ទះឬមួយក៏និយាយទៅចាប់ដើមពីប្រជាពលរដ្ឋឬអ្នកដែលបានឃើញហេតុការណ៍នៅថាឥឡូវស្ទះខ្លាំងមានបញ្ហាហើយអញ្ចឹងទៅតាក់ទងទៅប៉ូលីសឬមួយតាក់ទងទៅនគរបាលណាដែលគាត់នៅជិតនឹងខណ្ឌដែលនៅជិតនឹងអញ្ចឹងថាកន្លែងហ្នឹងគឺស្ទះហើយអញ្ចឹងឲ្យជួយមកអន្តរាគមន៍ព្រោះថាទូនីតិរបស់គាត់គឺគាត់ធ្វើបានល្អជាងយើងជួយសម្រួលចរាចរណ៍ជារៀងរាល់ព្រឹកពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអស់រយៈពេលប្រមាណ7 10ឆ្នាំមកហើយនោះលោករីគួដែលមានសម្ដីមិនសូវច្បាស់និងមានសម្បល់ស្រអែមរូបនេះថាអ្នកដំណើរមួយចំនួនមិនបានគោរពច្បាប់ចរាចរណ៍ឡើយដែលជាហេតុនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាញឹកញាប់អ្នកបើបោលហើយអត់មានគោរពច្បាប់ទេឥឡូវបើបោលដឹងទៅដឹងអីឥឡូវជាបជាដឹងទៅបជាឯឆ្លងផ្លូវអត់មានឃើញគេឆ្លងផ្លូវទេអត់នឹងអត់មានគោរពច្បាប់ហើយអត់មានចញោភ្លើងអត់ទៅផ្លេទៀតហកស៊ីកំបាបអូថ្នាក់ឥឡូវខ្លាំងជាងអេទៀតហើយបាភាសាបុកគ្នាណាបត់វាវអានឹងងរឿងគ្នាឡានចឹងដែរឡានបាលូនលូនអត់មានគ្រប់ច្បាប់សម្រាប់កញ្ញាសូដាវិនដែលជានិស្សិតផ្នែកច្បាប់មួយរូបនោះបានទទួលដល់អ្នកដំណើរបែបនេះជាពិសេសសម្រាប់អ្នកបើកបរសម្រាប់អ្នកជិះយានយន្តផ្សេងគ្រប់ប្រភេទហ្នឹងគោរពទៅតាមច្បាប់ចរាចរណ៍ដែលកំណត់ត្រូវជិះទៅតាមអីដែលច្បាប់បានកំណត់ស្រាប់ហើយគឺផ្លូវម៉ូតូដឹងផ្លូវម៉ូតូផ្លូវឡានដឹងផ្លូវឡានហើយចេះគោរពថាផ្លូវនឹងមានអតិភិបផ្លូវអត់មានអតិភិបគោរពភ្លើងស្តុបសម្រាប់ខ្ញុំគិតថាប៉ុណ្្នឹងគឺគ្រប់គ្រាន់ពីនេះខ្ញុំពោសាគុណសារព័ត៌មានថ្មីៗ.com